vậy để xong ra xin đừng thưa đôi cho vậy để tụng sọc khá bán thưa cứ tha tì muối và chăng hôn sang bọt chiếc và chăng hôn sang bọt chiếc đánh thẳng chí bì ọt thả lại ca sầm lấp bì hôn sang nè chí bì ọt trong bàn lươi hôn sang đồng nay thọc tiếp bì hôn sang nè sọc chết chiếc của chiếc nè sang quanh ọt đồng nay cơ bàn ọt lươi gọn đây ta ជាថ្មកូនថ្មថ្លៃធ្នូថ្មសឿមថ្មសឡាញ់ជាតិថ្មចក្រដោះប្រទេសជាតិយើងពីក្រញ៉ាំពុកបុតជាតិហ៊ុនសែនអបអរសាទរជាយកកម្លាំងអ្នកស្នេហាជាតិជំហរយើងជំហរគឹមសុខាសំរាសីនេះគឺបដូរបដាច់អត់លក់ខ្លួនអត់ចាញ់ការសម្លឹក អត់ចាញ់ការបន់កងបំបីយើងដាច់ខាតស្មោះត្រង់ជាមួយពជារាជំហរគឹមសុខាសំរាសីស្មោះត្រង់ជាមួយពជារាអត់ខបត់ឆន្ទៈពជារាដាច់ខាតគឺដាច់ញាសង្គ្រោះជាតិយើងឲ្យតរតបាននឹងហើយជំហរគឹមសុខាសំរាសីជាយកនៅបាក់សង្គ្រោះជាតិ ពេលនេះដោយពេលមុនអ្នកណាដឹកនាំគណៈបកចេញមុខគឺធ្វើក្នុងនាមអ្នកដឹកនាំគណៈបកទាំងអស់ដែលមានស្មារតីឧត្តមគតិដូចគ្នាពេលនោះគ្រប់គ្រងគឹមសុខាដែលខ្ញុំនៅក្រៅប្រទេសដោយគ្រប់គ្រងសំរាសីពេលនោះឥឡូវពេលដែលគឹមសុខាត្រូវហ៊ុនសែនចាប់ឃុំឃាំង ខ្ញុំនៅក្រៅប្រទេសជួបជាមួយបងប្អូនគ្រប់គ្រងសំរាសីដោយគ្រប់គ្រងគឹមសុខាសំរាសីគឹមសុខាសំរាសីម្ដងទៀតពេលមុនគឹមសុខាដឹកនាំគណៈបកគ្រប់គ្រងគឹមសុខាដោយគ្រប់គ្រងសំរាសីពេលនេះសំរាសីដឹកនាំគណៈបកគ្រប់គ្រងសំរាសីដោយគ្រប់គ្រងគឹមសុខា ជាយោគណៈបកសុខរជាតិជាយោគណៈបកសុខរជាតិហើយអ្នកណាថាផងដែរអ្នកណាទីទៀនគឹមសុខាប្រឆាំងគឹមសុខាគឺជាជាតិប្រឆាំងសំរាសីហើយពេលនេះអ្នកណាទីទៀនប្រឆាំងសំរាសីគឺជាជាតិប្រឆាំងគឹមសុខាគឹមសុខាសំរាសីគឹមសុខាសំរាសី គឹមសុខាសំរាសីព្រោះហើយគឹមសុខាសំរាសីមិនគាត់ទៅពាកស្លោកប៉ុន្តែសុំឲ្យអនុវត្តអនុវត្តស្មារតីគឹមសុខាសំរាសីមនុស្សតែមួយតែបើប៉ះពាល់គឹមសុខាដោយប៉ះពាល់សំរាសីបើប៉ះពាល់សំរាសីគឺប៉ះពាល់គឹមសុខាហើយបើចាក់ឲ្យគឹមសុខាចេញឈាមគឺឈាមសំរាសីទេដែលចេញឈាមយើងទាំងពីរនេះ ចាក់ឲ្យសំរាសីចេញឈាមមិនមែនតែឈាមសំរាសីទេឈាមគឹមសុខាដែរសុំយល់ឲ្យច្បាស់កុំចាញ់ល្បិចហ៊ុនសែនទៅសោះហេឡូសំរាសីគឹមសុខាឈាមនោះតែមួយ